លើកឡើងអំពីវិស័យអប់រំវិញចាសសនិកជនបាទគណៈដឹកការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិបាទឌុបសម័យប្រឡងគឺនឹងធ្វើឡើងនៅថ្ងៃ23 ខែធ្នូ2021នេះនៅក្នុងសន្និសីទអសារព័ត៌មាននៅព្រឹកមិញនេះដែរអាយដាមរដ្ឋមន្ត្រីបាទក្រសួងអប់រំយុវជននិងកីឡាអាយដាមហងជួនរ៉ុនបានបញ្ជាក់ផងដែរថាសម្រាប់គោលការណ៍ច្បាប់តម្លាភាពយុតិធធម៌លទ្ធផលទទួលយកបាននៅតែបន្តអនុវត្តសម្រាប់ការប្រឡងបាទឌុបសម័យប្រឡងនៅក
ការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិបាននឹងធ្វើឡើងរយៈពេល២ថ្ងៃនៅថ្ងៃ27ខែភ្លឺពី2023ធ្នូពី2021ការប្រឡងឆ្នាំនេះគឺមានបេក្ខជនសរុបចំនួន11,481នាក់និងមណ្ឌលប្រឡងចំនួន204នាក់និងមានបួនប៉ុនប្របួនរដ្ឋ6បន្ទប់នៅទូទាំងប្រទេស នេះគឺជាការលើកឡើងរបស់អាយរ៉មរដ្ឋមន្ត្រីក្រសួងអប់រំនេះឱកាសសន្និសីទសារព័ត៌មានពាក់ព័ន្ធទៅនឹងការប្រឡងនេះព្រឹកនេះអាយរ៉មរដ្ឋមន្ត្រីបានបន្តថាស្តង់ដារវិញ្ញាសាសម្រាប់ការប្រឡងនៅក្នុងឆ្នាំនេះគឺនៅតែរក្សាដដែលដោយការប្រឡងដែលពុំទាន់មានជំងឺកូវីដ-19 វិញ្ញាសាពុំមានភាពបន្ធូរបន្ថយនោះទេអាយរ៉មបានថ្លែងថាគោលការណ៍ដែលធ្លាប់អនុវត្តកន្លងមកគឺនៅតែរក្សាដូចដើមដែរដោយកំណត់ថាបេក្ខជនដែលប
hay thà lui chầm lóng bà lơ vì nhà sàn nam mối cứ ao sồn lơ vì nhà sàn núc đối trên là bên ban bên cái chân ban phần tụ sồn lơ vì nhà sàn nam mối cứ quật lẹ là xoay cả quật thành đòn và hơi dương ban ao dùng nơi tha tá lui chầm lóng để mách bà bên đây tha và dương chạy tới khơi từ xe đồi kia chị đám rồi có ao mưa bọc kế đây chị đám bà hỡi cầm rắn vào đây kỳ pì bà cứ bà sân ba con bà đa chọc đa lao pì cả lại luôn đa khuyên ca ảnh nhát bà ao sẽ lập cái ca rồi bỏ này là tây dùm lón bà rồi có bọc và thiên nghĩa xa chênh cài bỏ uôi đây chị đám đánh đám sẽ lập cái ca rồi môi bỏ mô lươi bà đây chị đám bà cứ nâng khóc bà bên đây tha cứ nó bên lúc có ở lẹt đáy bà hỏi chị bị xe nẹt đáy ok bà long chùm nuốt bà cứ mình ao ở lẹt nó xoay vào gót hỏi mình ao bà long trong dạng bê bình nằm ក្រៅអំពីការដាក់ពីនៃចំពោះបេក្ខជនប្រព្រឹត្តល្មើសក្រសួងអប់រំក៏មានការដាក់ពីនៃទៅលើមន្ត្រីដែលបានប្រព្រឹត្តខុសឆ្គងជាមួយដំណើរការប្រឡងថ្នាក់ទី12នេះដែរកម្រិតទោសគឺអាស្រ័យទៅតាមទំហំនៃកំហុសឆ្គងដោយអាចឈានទៅដល់ការបញ្ចប់ទូនាទីជាមន្ត្រីរាជការសិនបើគាត់ធ្វើជាអ្នកប្រមូលលុយបាទហើយដែលផ្ដល់ចម្លើយឲ្យបេក្ខជននោះនឹងមានកម្រិតវិន័យទី2បាទ ដែលអាចឈានទៅដល់ការខិតថាដាក់ទោសទណ្ឌទៅតាមច្បាប់ក៏ដូចជានៅក្នុងករណីដែលថាគាត់ប្រព្រឹត្តនៅអំពើដែលខ្លាំងបាទគឺអាចឈានទៅដល់ការបណ្តេញចេញពីមុខងារសាធារណៈដូច្នេះទោសទណ្ឌករណីថ្នាក់ទី1សម្រាប់គណៈកម្មការនានាបាទមានការស្តីបន្ទោស ការអាចជំរុញដល់អសនមិនឲ្យបំពេញការងារនៅក្នុងដំណើរការប្រឡងការស្ដីបន្ទោសដែលមានចំណាក្នុងសំណុំលិខិតតបខ្លួនការផ្អាកមិនឲ្យចូលជាគណៈមានប្រយោគក្នុងរយៈពេល1ឆ្នាំផ្លាស់ដោយវិធានការខាងវិន័យក៏ដូចជាលុបឈ្មោះពីតារាងឡើងតំណែងរដ្ឋសភាទោសទណ្ឌខាងវិន័យទី2គឺជាការស្ដីបន្ទោសជាទម្ងន់លុបឈ្មោះចេញពីតារាងឡើងតំណែងរដ្ឋសភា ដាក់ឲ្យទំនេរគ្មានប្រតិវត្តិក្នុងរយៈពេលមិនលើសពី1ឆ្នាំបន្ថយចំនួនរដ្ឋសាស្ត្រដាក់ឲ្យចូលនិវត្តន៍មុនការកំណត់ឬក៏បណ្ដឹងចេញពីមុខដំណែងមន្ត្រីរាជការការប្រឡងក្នុងបរិបទកូវីដ-19នេះគឺតម្រូវឲ្យបេក្ខជនប្រឡងទាំងអស់ត្រូវពាក់ម៉ាស់ការពារជាចាំបាច់និងតម្រូវឲ្យបេក្ខជនប្រឡងត្រូវតែមកទទួលការវាស់កម្ដៅនិងទទួលស្ទីគ័រកម្ដៅធម្មតានៅមណ្ឌលប្រឡងនៅថ្ងៃ26ខែធ្នូមុនការប្រឡង
đại mật độ điểm mũi bàn ở điểm chậm
Bộ tập phim bình chọn đầm nà ca sầm nấy, cơ xuống nâng chạp đàm đầm nà ca cầm nái, đầm nà ca sróng bộ bật trụ đòi công chữ tớ, nâng chín ở ca bà cá là tập hóa lần thường ngày đọc bóng bầy ខែដតីទៀតនឹងប្រកាសលទ្ធផលថ្ងៃ19មករាពិន្ទុដែលជាប់ដែលក្រសួងកំណត់សម្រាប់ការប្រឡងគឺ237នៃពិន្ទុសរុប500